ទៅទៅនឹងបញ្ហាកុបុរសួរថារបៀបជីកុបុរនៅក្នុងសាសនាឥស្លាមមាន2មួយគឺយើងជីកហើយយើងលាងលហាត់យើងនឹងឲ្យលាងលហាត់គឺមានន័យថាយើងធ្វើរៀងកាក់រៀងខូងដីទៅផ្នែកខាងឯខាងគីបឡាត់ដើម្បីដាក់មួយយ៉ាត់ចូលមួយទៀតគេជីកសុកោះសុកោះនេះមានន័យថាភ្នោគេជីកចុះទៅក្រោមគម្រៅដែលយើងចង់ជីកហើយតែគេវះដីនេះចំកណ្ដាលដើម្បីជីកលុងតែមកត្រង់ចុះទៅក្រោមដើម្បីដាក់មួយយ៉ាត់តំបន់មួយចំនួនយើងអាចលាងហាត់បានតែតំបន់មួយចំនួនទេយើងលាងលហាត់អត់បានទេអញ្ចឹងវាត្រូវការតែជីកសុកោះហ្នឹងឯងរហូតដល់តំបន់មួយចំនួនជីកសុកោះនឹងក៏អត់បានជីកលាងលហាត់ក៏អត់បានត្រូវការវាយឈើវាយអីជាត្រង់ដើម្បីដាក់មួយយ៉ាត់ហើយតម្លាក់ចុះតែម្ដងដូចជាតំបន់ខ្លះតំបន់ខ្សាច់ឃើញទេដល់ខ្សាច់យើងជីកមិនបានជីកលាងលហាត់ក៏អត់បានអាជីកសុកោះកណ្ដាលនឹងក៏អត់បានដែរពីព្រោះខ្សាច់វាបាក់ចូលអញ្ចឹងគេត្រូវការធ្វើដូចជាត្រង់មួយហ្នឹងទៅវាយជាសេជាឈើអីទៅហើយដាក់មួយយ៉ាត់ចូលប៉ុន្តែគេផ្អៀងមួយយ៉ាត់ទៅហើយដល់ទៅពេលគេខ្វាយអាខ្សាច់នឹងហើយដល់ជំរៅដែលដាក់ហើយគឺគេបញ្ញាបញ្ញាដួសទឹកនឹងចេញព្រោះទឹកវានៅតែហូរចេញចឹងដាក់មួយយ៉ាត់ចូលភ្លាមហើយកបោតែម្ដងប៉ុន្តែអល់ហាំឌុលឡាគឺតំបន់របស់យើងគឺអត់ចឹងទេមិនទេយើងអាចលាងលហាត់បានហើយការលាងលហាត់នេះនៅពីយើងមូហាម៉ាត់សាសឡាមថាការលាងលហាត់នេះជាគាត់ក៏ចូលចិត្តការលាងលហាត់ណាដោយសារអីដោយសារតែវាជាសុណាស់មួយហើយគាត់ថាសម្រាប់ពួកយើងគឺលាងលហាត់ហើយសម្រាប់អ្នកផ្សេងពីពួកយើងនេះគឺអាចជិះសុខកោះបានមូលហេតុអីពួកតំបន់នៅកាលនៃយើងមូហាម៉ាត់សាសឡាមលោករស់នៅទឹកដីមក្កាគឺថ្មរឹងអាចជិះលាងលហាត់បានប៉ុន្តែតំបន់មួយចំនួនទៀតគឺមិនអាចជិះបានដូចនិយាយខាងដើមថាកន្លែងណាដែលមិនអាចជិះបានគឺទៅធ្វើទៅតាមលទ្ធភាពភាពជាក់ស្ដែងនៃដីនៅតំបន់នោះព្រោះថាវាជារឿងមួយដែលអាចធ្វើបានអញ្ចឹងមានន័យថាទាំងជីកលៀងលហាត់ជាលក្ខណៈលៀងលហាត់ក្តីជាអ្នកជាលក្ខណៈសុខកោះក្តីទោះក៏មានបានដូចគ្នាអត់មានអីខុសនោះទេយ៉ាអញ្ចឹងកន្លែងនេះគឺទាមទារឲ្យមានការយល់គុំថាយើងធ្លាប់តែលៀងលហាត់តំបន់យើងក៏ស្រាប់តែឃើញមានតំបន់ខ្លះគេជីកសុខកោះឬក៏គេធ្វើដូចនិយាយបាញ់មិនគេធ្វើជាត្រង់ដើម្បីដាក់មួយយ៉ាត់ចូលកុំឲ្យផ្អៀងដោយសារវាតំបន់នោះមិនអាចជីកសុខកោះក៏មិនបានលៀងលហាត់ក៏មិនបានទេយើងគុំថាគេខុសអត់សោះព្រោះនេះគឺជាចំណុចដែលមានបញ្ជាក់នៅក្នុងសុណាស់របស់នប៊ីធ្វើទៅតាមលទ្ធភាពដែលយោងទៅតាមប្រសាសន៍របស់នប៊ីថាអឡាហ៌ូលាណាវ៉ាសកូលីហ្គៃរីណាតដែលមានន័យថាការជីកលៀងលហាត់នេះវាសម្រាប់ពួកយើងណានៅសម័យនប៊ីយើងនៅទឹកដីមក្កាហើយវ៉ាសកោហើយវ៉ាសកូហើយណាការជីករូងចំកណ្ដាលដើម្បីដាក់មួយយ៉ាត់ចូលទៅក្រោមនេះមិនមែនសម្រាប់ពួកយើងមានសម្រាប់តំបន់មួយចំនួនដែលមិនអាចជីកសុខកបានហើយមិនអាចជីកលៀងលហាត់បានគឺអាចជីកសុខកនឹងឯងអញ្ចឹងកន្លែងនេះពេលខ្លះយើងក៏ជួបបញ្ហានឹងដែរហើយជួបបញ្ហានេះយើងធ្វើយ៉ាងបានអត់មានអីខុសទេឧទាហរណ៍ករណីខ្លះយើងអាចជីកលៀងលហាត់បានក៏ប៉ុន្តែប្រសិនបើមានមួយយ៉ាត់លើសពីម្នាក់ឧទាហរណ៍ដែលយើងលំបាកក្នុងការជីកកូវតមួយមួយយ៉ាត់មួយអាសាលដើមរបស់វាគឺមួយយ៉ាត់មួយកូវតមួយប៉ុន្តែបើក្នុងករណីចាំបាច់ឧទាហរណ៍ថាបើសិនជាមួយយ៉ាត់ស្លាប់ច្រើនបើលើអីមកស្លាប់ច្រើនអ្នកទៅយើងថាយើងរកកម្លាំងឯណាទៅជីកបានមួយយ៉ាត់មួយដាក់កូវតកូវតមួយដាក់មួយយ៉ាត់មួយបានអញ្ចឹងវាតលតាជីកកូវតរួមដល់ជីកកូវតរួមពេលហ្នឹងគេអាចដាក់ជារូបភាពសុខកោះមិនថាជីកដល់បាតក្រោមស្មើនេះអញ្ចឹងទៅគេវះម្ដុំឲ្យដាក់មួយយ៉ាត់បែរមុខសម្ដៅទៅគិះគិមរិតទាំងអស់គ្នារហូតដល់យើងឃើញតាមព័ត៌មានថាមួយយ៉ាត់វាច្រើនពេករហូតដល់សុខកោះក៏អាចបានដែរនោះជីកដូចជាបលាយវែងហ្នឹងមកដាក់មួយយ៉ាត់ទំរៀបនេះតែម្ដង
មានការលើកឡើងថាបើទោះបីជាទម្រាបអ្នកកណ្ដាលក៏ដាក់ខណ្ឌដោយដុំថ្មឬក៏ដោយដុំឈើដែរមានតែគម្លាតពីមួយយ៉ាត់មួយទៅមួយយ៉ាត់មួយហ្នឹងបើអាចធ្វើបានគឺធ្វើទៅអញ្ចឹងពេលខ្លះស្ថានភាពខ្លះគឺតម្រូវអញ្ចឹងហ្នឹងតម្រូវអញ្ចឹងហ្នឹងមិនមែនថាចាំបាច់ត្រូវតែមួយយ៉ាត់មួយកបោមួយមួយយ៉ាត់មួយកបោមួយវាល្អហើយតែបើសិនតែយើងជួបបញ្ហាធ្វើអត់កើដូចយើងសម័យមុនដែលយើងធ្លាប់ឆ្លងកាត់នៅភូមិស្រុករបស់យើងនេះឃើញទេកុំថាឡើយជីអីណាទីក្រណាទីមួយយ៉ាត់ដើម្បីបញ្ចូលទៅក្នុងរលុកកលុករដៅហ្នឹងគឺគ្មានអ្នកជួយមកតែណាវាជួបបញ្ហាគឺដោះស្រាយរបៀបហ្នឹងឯងអញ្ចឹងបានថាច្បាប់ដែលតាក់ទងនឹងគូបូតនេះมันអាចរំលងពីការសិក្សាបានទេគឺត្រូវតែស្វែងយល់ថាច្រកណាដែលយើងអាចធ្វើបានហើយយើងជួបស្ថានភាពបែបណាដើម្បីយើងយកវាមកដោះស្រាយនេះมันអាចថាជារឿងមួយដែលមិនបាច់ចាំខ្វល់វាទេរឿងគូបូតដូចអីអត់ទេកាលណាយើងមិនយល់យើងមិនស្វែងយល់ពីច្បាប់នៃការពន្យល់របស់អ៊ូឡាម៉ាជុំវិញបញ្ហាទាំងអស់នេះដែលមានភ្ជាប់មកជាមួយនឹងផាសតាំងទេគឺយើងធ្វើអត់ចេញទេយើងធ្វើអត់ដឹងទេដល់ពេលនេះគឺទាល់ហ្មងនឹងធ្វើមិនចេញទេតើតើនឹងជំរឿនៃការជួយគូបុតជំរឿប៉ុន្មានដែលច្បាប់តម្រូវឲ្យចំណុចនេះក៏មានការលើកឡើងព្រោះវាជារឿងលំអិតជុំវិញបញ្ហាគូបុតដែរតើតើនឹងបញ្ហាជំរឿគូឡាម៉ាមានការលើកឡើងទស្សនៈខ្វែកមានទស្សនៈខុសខុសគ្នាខ្លះប៉ុន្តែនៅគ្មានកំណត់បានទេតែអ្វីដែលជាការប្រសើរអ៊ូឡាម៉ាចំណុចចុងក្រោយដែលលើកឡើងនេះគឺទី1ជីកត្រឹមជម្រៅកម្រិតណាមួយដែលមិនធំក្លិនឡើងមកលើហើយមិននាំឲ្យសត្វនឹងវាកាយដល់សាកសពបានកម្រិតប៉ុណ្្នឹងគឺបាននេះជាមតិភាគច្រើនអ៊ូឡាម៉ាពន្យល់ព្រោះគ្មានកំណត់ច្បាប់មួយកំណត់ថារេត្រូវតែ1ម៉ែត្រកន្លះឬក៏2ម៉ែត្រអត់ទេចឹងកន្លែងនេះមានការបញ្យល់របស់អ៊ូឡាម៉ាថាត្រឹមកម្រិតណាហើយដែលសត្វវាកាយអត់ដល់តំបន់យើងអល់ហាំទលេះបើតំបន់ខ្លះវាអត់មានគេថាជាប់នឹងជើងភ្នំជើងអីទៅសត្វសាហាវណាយប់ឡើងវាចុះមកវាកាយវាអីថាអត់មានលបងមានអីទៀតអានេះប្រយ័ត្ននឹងមួយហើយរឿងមួយទៀតវាអាចធំក្លិនឡើងមកលើកណារៈទេចឹងណាចឹងមានន័យថារឿងចំណុចកណ្ដាលនឹងឯងគេយើងឃើញថាដូចជានៅប្រទេសឥស្លាមយើងមួយចំនួននេះគឺគាត់គិតថារាក់ជាងយើងឯងបើយើងតលិនធ្លាប់ឃើញនេះគឺរាក់ជាងយើងទេដែលធ្លាប់ទៅទៅមើលហ្នឹងអ្នកខ្លះគេត្រឹមកកប៉ុណ្ណឹងដូចជានៅគូបូននៅបាគៀជាប់មីសិតហារ៉មមីសិតណាបាវីនៅទឹកដីម៉ាឌីណានេះណាគឺរាក់ទេជួនកាលត្រឹមកកទេជួនកាលលើសកកតិចតួចទៅដល់តែយើងនេះពេលខ្លះយើងជ្រៅណាស់អាងណាអ្នកខ្លះក៏ជ្រៅហ្មងណាដើម្បីអីដោយសារទំលាប់របស់យើងរហូតដល់ផុតក្បាលហើយហារហូតដល់មកសតូងទៀតចុះទៅឡើងមកវិញសាទៀងវាឡើងមកអញ្ចឹងអានឹងគឺយើងដីរបស់យើងទៅលាយប៉ុន្តែនៅទីនោះមានដូចជាគូបូតនៅវគិនេះគឺជើងអៀតគ្នាណាមានន័យថាគេមានកម្រិតនៃការជីកជម្រៅរបស់គេហើយគឺមានកម្លៀតនៃការជីកហើយការជីករបស់គេនេះគឺគេមានក្រមសម្រាប់គ្រប់គ្រងក្នុងការរៀបចំសាកសពឲ្យតាមសន្និដ្ឋានតែម្ដងទាំងការជីកទាំងការមុជទឹកអីគឺរដ្ឋាភិបាលគឺរៀបចំមកកាប់ដីតែម្ដងស្រួលណាស់ប្រទេសឥស្លាមរបស់យើងដូច្នេះឲ្យតែសាកសពណាបូឡាំងហើយដែលមានសិទ្ធិកបោនៅទីនោះគេបញ្ជូនទៅខាងក្រមមុជទឹកគ្រូអីហើយកបោហ្នឹងគេជីកទុកឲ្យស្រេចមកតាមនឹងចាំជួនកាល5 6ទុកឲ្យស្រេចពួកដោយសារអីស្លាប់លឿនអញ្ចឹងយើងឃើញថាការជីករបស់គេហ្នឹងគឺមានរង្វាស់របស់គេជំរឿប៉ុន្មានហើយទៅតឹងយ៉ាងម៉េចអីយ៉ាងម៉េចហើយគម្លាតនេះពីមួយទៅមួយយ៉ាងម៉េចព្រោះដីហ្នឹងវាធំទៅនឹងច្រើនហិកតាណាដែលយើងមើលទៅក៏ប៉ុន្តែមនុស្សបលាំងវាច្រើនហើយម្នាក់តម្រូវមកចង់ណាស់មកគូបោទីនោះអានេះលននិយាយពីគូបោនៅបាគីនៅមីសិនណាបាវីជាប់មីសិនណាបាវីណាប៉ុន្តែដោយសារអីដោយសារនៅទីនោះ
មានហាឌីសបញ្ជាក់ថានប៊ីមានសាហ្វាអ៍មានអន្តរាគមនៅថ្ងៃកិយាម៉ាត់សម្រាប់អ៊ុម្មាត់របស់គាត់ដែលគូវតនៅទីនោះអញ្ចឹងម្នាក់ម្នាក់គឺចង់គូវតនៅទីនោះប៉ុន្តែសម្រាប់ការគ្រប់គ្រងរបស់ប្រទេសគឺគេមិនអោយគូវតទូទៅទេគេមានតំបន់របស់គេអ៊ុម្មាត់ថាអ្នកនៅភូមិស្រុកណាដែលអាចមកគូវតនៅទីនោះបានហើយជាពិសេសគឺបំរើដល់អ្នកដែលទៅធ្វើហាជីហើយត្រូវគូវតនៅទីនោះឬក៏អ្នកដែលទៅធ្វើអ៊ុំរ៉ាហើយវឡាំងទៅគូវតនៅទីនោះគេផ្ដល់ឱកាសអោយអញ្ចឹងជាការរៀបចំមកគឺច្បាស់ចំណុចនេះជាការប្រសើរសម្រាប់ទូទៅនៃការគ្រប់គ្រងតាមមិសិទ្ធរបស់យើងនេះគួរតែរៀបចំអញ្ចឹងជាការប្រសើរដីរបស់យើងទូលាយវាអត់អីទេប៉ុន្តែដល់ពេលដីចង្អៀតហើយយើងក៏បូតគេថាមួយដាក់នេះមួយដាក់នេះពីណាពីណីណាអានឹងលំបាកព្រោះដោយសារឯងដោយសារតែពេលណាក៏បូតវាពេញយើងត្រូវការចាក់ដីពីលើហើយព្រោះมันអាចពង្រីកបានទេអានឹងសម្រាប់អ្នកដែលដីចង្អៀតណាអញ្ចឹងប្រសិនបើជំរឿអបស្តប់ទី1ហើយបន្តមកស្តប់ទី2យើងត្រូវជីកម្រិតណាដូចនៅប្រទេសគេគេធ្វើហ្នឹងដោយឲ្យមួយយ៉ិតហ្នឹងវានៅគោលើគ្នាហ្មងមានន័យថាមិនមែនតែជន់លើមួយយ៉ិតហ្នឹងទេណាកបោមួយយ៉ិតស្តប់ទី1ស្តប់ទី2ហ្នឹងឲ្យកម្រិតហ្នឹងអត់ឲ្យឲ្យដល់ជីកទៅអត់ឲ្យដល់ក្រោមទេអញ្ចឹងគេមានរង្វាស់របស់គេច្បាស់លាស់អមគេត្រូវជីកចាក់ដីប្រមាណកន្លះម៉ែត្រអញ្ចឹងជីកក្រោយនេះជីកឲ្យសល់កន្លះម៉ែត្រទៀតដល់មួយយ៉ិតក្រោមអាកបោចាស់ណាគឺវាអត់ដល់ប៉ះគ្នាទេអញ្ចឹងអូអញ្ចឹងនេះគឺជាចំណុចដែលអ៊ុលម៉ាបានបញ្យល់ប្រាប់អំពីបញ្ហាថារបៀបរបបនៃការជីកគឺត្រូវតែជីកទៅតាមអ្វីដែលមានបញ្ជាក់នៅក្នុងច្បាប់ហើយដោយដែលលិនបានលើកឡើងថាជំរឿននេះគឺមានការគិលឹកគ្នាតិចតួចក៏ប៉ុន្តែអ្វីដែលប្រសើរគឺធនកដាលហើយដែលជៀសវាងអំពីចំណុចទាំងពីរដូចបាញ់មិញនេះដែរគឺថាកុំឲ្យសัตว์នឹងវាកាយបានហើយក៏កុំឲ្យធំខ្លិនឡើងមកលើអានេះកម្រិតនេះគឺបានហើយយ៉ាកម្រិតបាន